កូនធៀវកីឡាករចាំងសងទំនប់48គីឡូក្រាមទៅគ្នាជាកីឡាករមកពីក្លឹបកីឡាបណ្ដាលវិកវិស្វករច្បាប់7ប្រតិកម្មបណ្ដាគុណខ្មែរគុំសេច1ទឹកទី1